រូបមន្តធម្មជាតិរឹតបំបត្តិស្ពឹកដៃជើងឈឺឆ្អឹងឆ្អែងឈឺដៃជើងកប់សរសៃថ្លោះដៃជើងលាបទៅជាហើយអ្នកទៅសម្រាលកូនហើយអាចយករឹតដើម្បីឲ្យរឹងសរសៃដៃជើងបានខាងក្រោមនេះជារូបមន្តធម្មជាតិរឹតបំបត្តិស្ពឹកដៃជើងឈឺឆ្អឹងឆ្អែងឈឺដៃជើងកប់សរសៃថ្លោះដៃជើងអ្នកទៅសម្រាលកូនហើយអាចយកម្ករឹតដើម្បីឲ្យរឹងសរសៃដៃជើងបានគ្រឿងផ្សំរកបានយ៉ាងងាយណាស់លាបទៅជាហើយ1គ្រឿងផ្សំស្រាស 0.5 ឬ1លីត្រក្រូចសើច1គីឡូក្រាមពន្លៃបុកឲ្យម៉ត់2វិធីធ្វើយកស្រាសនិងក្រូចសើចទាំងអស់ក្នុងបរិមាណដូចរៀបរាប់ខាងលើដាក់ចូលគ្នាក្នុងឆ្នាំងឬខ្ទះហើយដាំឲ្យពុះបន្ទាប់មកដាក់មើមពន្លៃបុកម៉ត់ចូល3ស្លាបព្រាបាយរួចហើយទុករងាស់ឲ្យចេញជាតិចូលគ្នាប្រហែលកន្លះម៉ោង3វិធីប្រើប្រាស់មួយថ្ងៃរឹត3ដងព្រឹកថ្ងៃនិងល្ងាចព្យាបាលរឹតឲ្យទៀងទាត់និងឃើញលទ្ធផលគ្រាន់ប្រសើរពេកណាស់បងប្អូនសូមពិនិត្យនិងពិគ្រោះជាមួយលោកគ្រូពេទ្យឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើប្រាស់សាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងរៀបរៀងអត្ថបទដោយ Alsopalette សេចក្តីបញ្ជាក់ខ្ញុំបាទ Alsopalette ពុំមានផ្សំលក់ដូរចែកចាយថ្នាំឬកញ្ចប់ថ្នាំឱសថបុរាណណាមួយចំពោះបុគ្គលឬទីផ្សារឡើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នសូមរក្សាទម្រង់អត្ថបទរបស់ខ្ញុំរាល់ប្រភពដែលយកទៅចែកចាយបន្តសៃមែនទែនសម្រាប់បងប្អូនដែលមានបញ្ហាស្ពឹកដៃស្ពឹកជើងបាទឈឺដៃឈឺជើងហើមអីហ្នឹងគឺបងប្អូនអាចប្រើរូបមន្តនេះបានគឺបងប្អូនយកស្រាស1លីត្រឬក៏កន្លះលីត្រហ្នឹងហើយអញ្ចឹងគឺបងប្អូនដាក់ស្រាស1លីត្រឬក៏កន្លះលីត្រក៏បានដែរតាមបងប្អូនចង់ដាក់បន្ទាប់មកគឺយើងក្រូចសើច1គីឡូក្រាមបាទក្រូចសើចហើយនឹងពន្លៃ3ស្លាបព្រាកាហ្វេគេពន្លៃ3ស្លាបព្រាកាហ្វេអញ្ចឹងគឺរូបមន្តវាមានតែ3មុខនេះទេគឺស្រាសកន្លះលីត្រឬក៏1លីត្រពន្លៃ3ស្លាបព្រាកាហ្វេក្រូចសើចនឹង1គីឡូក្រាមគឺបងប្អូនដាក់រងាស់វានៅក្នុងទឹកបាទនេះថាយើងដាំទឹកវាទៅយើងដាំទឹកយើងយូរទាំងស្រាហើយនឹងក្រូចសើចហើយនឹងពន្លៃ3មុខនោះដាក់ចូលគ្នាមកហើយពន្លៃគឺយើងចាំដាក់ក្រោយក៏បានដែរយើងដាក់ក្រូចសើចនិងស្រាសនោះគឺដាំឲ្យវាពុះរយៈពេលកន្លះម៉ោងហើយទៅបន្ទាប់មកគឺយើងស្រោះវាចេញយើងដាក់ពន្លៃចូលតាមក្រោយក៏បានហ្នឹងហើយអូខេបន្ទាប់មកគឺយើងអាចប្រើប្រាស់វាបានហើយគឺយើងទុកវាត្រជាក់ទុកប្រើពេលថ្ងៃក្រោយទៅគឺយើងប្រើ3ដងក្នុងមួយថ្ងៃព្រឹកថ្ងៃត្រង់ល្ងាចអញ្ចឹងណាយើងប្រើទៀងទាត់ទៅបងប្អូនមានអាការៈឈឺឆ្អឹងឆ្អែងណាចំពោះស្ត្រីដែលគឺតែកូនខ្ចីហើយក៏អាចប្រើប្រាស់បានដែរដើម្បីឲ្យអូខេហ្នឹងហើយអញ្ចឹងគឺរូបមន្តគឺងាយទេណាខ្ញុំរំលឹកឡើងវិញគឺស្រាសកន្លះលីត្រឬក៏1លីត្រក្រូចសើចនឹង1គីឡូក្រាមពន្លៃនឹង3ស្លាបព្រាបាយអូខេ3ស្លាបព្រាបាយគឺយើងរងាស់វាឲ្យពុះរយៈពេលកន្លះម៉ោងទៅបន្ទាប់មកគឺយើងយកទឹកវាហ្នឹងយើងទុកសម្រាប់លាបរឹតទៅលើកន្លែងដែលមានអាការៈឈឺហ្នឹងហើយបើសិនបងប្អូនស្ត្រីដែលមានផ្ទៃដែលសម្រាលកូនហើយគឺយើងអាចលាបកន្លែងដៃជើងអីដែលមានបញ្ហាឲ្យវាសរសៃរឹងមាំបានអូខេអញ្ចឹងហ្នឹងហើយចំពោះបងប្អូនមានអាការៈហើមហើយនឹងឈឺជុកចាប់ឆ្អឹងតាមសន្លាក់តាមអីហ្នឹងគឺបងប្អូនអាចប្រើវិធីសាស្ត្រនេះបានដែរគឺងាយធ្វើទេណាអូខេខ្ញុំបញ្ជាក់ឡើងវិញរូបមន្តវាមានស្រាសកន្លះលីត្រឬក៏1លីត្រពន្លៃ3ស្លាបព្រាកាហ្វេបន្ទាប់មកគឺក្រូចសើចយើងហ្នឹងគឺ1គីឡូក្រាម